ស្ដីបងប្អូនទាំងគ្នាបាទសម្បត្តិនេះមកនេះមកលេងនៅប្រទេសវៀតណាមបាទហើយបានមកទស្សនានៅទីដែលកំពុងជាគេនៅទីក្រុងបាទដែលមានកម្ពស់81ជាន់បាទ ទៅដល់ខាង បងមើលឃើញនៅខាងក្រោយខ្ញុំនេះហើយគឺជាអគារដែលខ្ពស់ជាងគេនៅប្រទេសវៀតណាមបាទគេហៅថាវិញខំបាទហើយអគារនេះគឺមានកម្ពស់81ជាន់វាខ្ពស់ខ្លាំងមែនទែនបាទហើយអគារជាប់ៗហ្នឹងក៏សម្រាប់ជាអគារដែលខ្ពស់ៗបាទ ចេញម្នាក់តិចមកបាញ់ចេញម្នាក់តិចណា នឹងកងពេជ្រ ខុនដូបាទខុនដូដែលមានតម្លៃថ្លៃថ្លៃខ្ទង់លានដុល្លារបាទតែអ្នកមកមកមិនលុយទិញទេតើតើអ្នកអាប់ជនឬក៏មានប្រាក់ខែច្រើនច្រើនទៅគាត់អាចទិញនៅបានព្រោះតម្លៃវាខ្ទង់លានដុល្លារបាទហើយអាគារហ្នឹងពេលដែលមើលទៅគឺងើបងើបឡើងក្រិចកតែម្ដងខ្ពស់មែនតើបាទខ្ពស់បាទខ្ពស់មែនតើបាទហើយខ្ញុំកំពុងតែនៅលើស្ពានឆ្លងកាត់ថ្នល់បាទស្ពានឆ្លងកាត់ថ្នល់បាទខ្ញុំឈរលើស្ពានឆ្លងកាត់ថ្នល់ហើយថ្នល់របស់គេគឺនៅខាងក្រោមបាទនៅស្រុកគេគឺ ផ្លូវរបស់គេល្អៗហើយអត់មានស្ទះអត់មានស្ទះទេបាទជាពលរដ្ឋគេគឺច្បាប់ចរាចរណ៍បានល្អមែនទែនបាទទោះបីជាទីផ្សារកន្លែងនេះគឺជាផ្សារដែលអឺផ្ដុំទៅដោយមនុស្សកក់កុញក៏ដោយក៏ប៉ុន្តែផ្លូវរបស់គេគឺអត់មានស្ទះទេគេធ្វើចរាចរណ៍បានល្អគេគ្រប់គ្រងបានល្អបាទបាទហើយបងប្អូនទាំងអស់គ្នានៅខាងក្រោយនេះក៏កំពុងតែ selfie គាត់កំពុងតែបាទថតរូបហើយបងបងក៏កំពុងតែបងសារព័ត៌មានក៏កំពុងតែធ្វើព័ត៌មានបាទបាទគាត់កំពុងស្ភារបងប្អូនរបស់យើងដែលគាត់បានអញ្ជើញមក លេងនៅប្រទេសវៀតណាមនេះចង់ដឹងអារម្មណ៍របស់គាត់ថាតើគាត់សុខសប្បាយប៉ុណ្ណាបាទគាត់រំភើបប៉ុណ្ណាបាទអឺនៅស្រុកគេនឹងយ៉ាងម៉េចដែរបាទបាទមិនទៅល្អបាទបាទល្អបាទគឺម្នាក់ម្នាក់កំពុងតែ selfie បាទគឺឯកទេស selfie តែម្ដងបាទបាទហើយនេះបងប្រុសស្អាតបាទបាទ OK បងហើយបងថ្ងៃនេះគាត់អត់ទៅថតរឿងទេបាទគឺបងឡុងបាទគាត់អត់ទៅថតរឿងទេថ្ងៃហ្នឹងបាទ បាទ hello xin chào បាទអូអត់តោះបាទបាទនៅតែឆ្លាញ់អាគារហ្នឹងចង់ឡើងទៅទៅដល់អាជាន់ទី81បាទខ្ញុំមើលទៅគឺខ្ពស់មែនតើបាទខ្ពស់ណាស់បាទ OK បងប្អូនទាំងអស់គ្នាសូមរងចាំតាមដានទស្សនាពីបន្តបាទសប្បាយសប្បាយចែករំលែកពីខ្ញុំពីម៉ាបាទសូមអរគុណបាទ។